តាទិដ្ឋសេបយ៉ាងតិសតេរាមេបតាយសនាយុទ្ធរីមកូជិរៈមោហរេណាបុយធរមេបតិសតេយ៉ាងសេបតារីសនាយ៉ាងអត្តាសកតមោតតេអ៊ីបាសងជាទេចតោមកបានតិតំតិសតាសមោអបរោ